បរិយាវតិកងបោះពំប្រតិទិនការងាររបស់សម្ដេចបាបការិយាល័យព័ត៌មានសន្តិអាសនៈបញ្ជាក់ពីដំណើរទស្សនកិច្ចនាពេលខាងមុខរបស់សម្ដេចបាប Francisco ទៅកាន់ទីក្រុង Tres ប្រទេសអ៊ីតាលីអាស៊ីអាគ្នេយ៍អូសេអានីនិងបណ្ដាប្រទេសអឺរ៉ុបតាមកម្មវិធីនោះសម្ដេចបាបនឹងយាងដំណើរទៅទស្សនកិច្ចទៅកាន់ទីក្រុង Tres ប្រទេសអ៊ីតាលីនៅដើមខែកក្កដាហើយក្នុងអំឡុងពេលដែលដំណើរទស្សនកិច្ចនាថ្ងៃទី7ខែកក្កដាត្រង់ត្រូវបានគេរំពឹងថានឹងជួបជាមួយនឹងជនចំណាក់ស្រុកនិងប្រជាជនដែលខ្វះខាតផ្សេងៗប្រពន្ធរដាយបានបន្តទៀតថាចាប់ពីថ្ងៃទី2ដល់ថ្ងៃទី13ខែកញ្ញាសម្ដេចបាបក្រុងនឹងយាងធ្វើដំណើរពាក់កណ្ដាលផ្លូវជុំវិញពិភពលោកទៅកាន់អាស៊ីអាគ្នេយ៍និងអូសេអានីជាកន្លែងដែលត្រង់នឹងយាងទៅទស្សនកិច្ចនៅប្រទេសឥណ្ឌូនេស៊ីប៉ាពូញូហ្គីនេទីម័រខាងកើតនិងសង្ហបុរីនៅចុងខែនេះពោគឺថ្ងៃទី26ដល់ថ្ងៃទី29សម្ដេចបាបនឹងយាងទស្សនកិច្ចមួយថ្ងៃទៅប្រទេសលុចសំបូមុនពេលដែលទៅទស្សនាទីក្រុងចំនួន3នៅក្នុងប្រទេសវេសិកជាកន្លែងដែលត្រង់នឹងចូលរួមក្នុងការប្រពខួបលើកទី600នៃការបង្កើតសាកលវិទ្យាល័យកាតូលិក Levant និង Louis La Nevos